សូមគោរពជំរាបសួរលោកអ្នកនាងជាទីមេត្រីដែលកំពុងតែតាមដានក្នុងការ live បន្តផ្ទាល់របស់ Page ខ្ញុំបាទសជាហើយថ្ងៃនេះផងដែរខ្ញុំបាទមានប្រធានបទថ្មីមួយគឺចង់និយាយអំពីកាតព្វកិច្ចរបស់ពលរដ្ឋខ្មែរក្នុងការការពារមាតុភូមិជាតិរបស់យើងក្នុងនាមជាពលរដ្ឋខ្មែរម្នាក់ថាតើបងប្អូនយល់យ៉ាងណាដែរចំពោះបញ្ហាប្រទេសជាតិដែលប្រទេសបងប្អូនកំពុងតែជួបហានិភ័យក៏ដូចជាការឈ្លានពានពីសំណាក់ប្រទេសដែលមានអ្នកដឹកនាំមួយរូបដែលមិនគិតពីផលប្រយោជន៍ប្រជាពលរដ្ឋខ្មែរដែលទុកឲ្យប្រជាពលរដ្ឋខ្មែររស់កណ្ដោយកណ្ដែងវេទនាមិនត្រឹមតែមិនជួយតែប៉ុណ្ណោះទេថែមទាំងបំពេញធ្វើបាបប្រជាពលរដ្ឋខ្លួនឯងដូចជាការប្លន់ដីធ្លីការរំលោភបំពេញទៅលើសិទ្ធិមនុស្សការបំពេញទៅលើសិទ្ធិពលរដ្ឋក្នុងការបញ្ចេញមតិក៏ដូចជានយោបាយក្តីចឹងដើម្បីបានប្រទេសមួយដែលជាលទ្ធិប្រជាធិបតេយ្យពិតប្រាកដពលរដ្ឋទាល់តែសកម្មតាក់ទងនឹងនយោបាយដូច្នេះតើពលរដ្ឋមានកាតព្វកិច្ចបែបណាក្នុងការចូលរួមជាមួយនឹងនយោបាយការចូលរួមជាមួយនឹងនយោបាយគឺជាកត្តាសំខាន់របស់ប្រជាពលរដ្ឋគួរតែយល់ដឹងអំពីសិទ្ធិនិងការប្រើប្រាស់សិទ្ធិរបស់ខ្លួនក៏ប៉ុន្តែដោយសារតែសង្គមសពថ្ងៃដែលដឹកនាំដោយលោកហ៊ុនសែនបានច្រាននិងរុញឲ្យប្រជាពលរដ្ឋខ្មែរកាន់តែដើរឆ្ងាយពីមាគ៌ាលទ្ធិប្រជាធិបតេយ្យក៏ប៉ុន្តែសូមបងប្អូនកុំគិតថាអ្វីដែលលោកហ៊ុនសែនកំពុងតែធ្វើនេះគឺរុញច្រានឲ្យបងប្អូនចេញឆ្ងាយពីលទ្ធិប្រជាធិបតេយ្យសំខាន់គឺបងប្អូនខ្លួនឯងផ្ទាល់យើងត្រូវតែប្រើប្រាស់សិទ្ធិរបស់យើងតាមរយៈការចែងច្បាប់នៅក្នុងរដ្ឋធម្មនុញ្ញកម្ពុជាពលរដ្ឋខ្មែរមានសិទ្ធិធ្វើនយោបាយចូលរួមជាមួយនឹងសកម្មភាពនយោបាយដោយគ្មានការបំពានដោយគ្មានការយាយីពីសំណាក់បុគ្គលណាម្នាក់ឬក៏ការធ្វើទុកបុកម្នេញពីសំណាក់មន្ត្រីមានអំណាចដោយសារតែសប្តាហ៍ថ្ងៃការដឹកនាំរបស់លោកហ៊ុនសែនបានបែងចែកកម្ពុជាឲ្យคล้ายទៅជាពីរស្ទប់មានន័យថាបើសិនជាបុគ្គលណាដែលគ្រប់គ្រងគណៈបកកាន់អំណាចមានថាការរស់នៅការងារក៏គ្មានបញ្ហាចោតជាចម្បងក៏ប៉ុន្តែបើសិនជាបុគ្គលម្នាក់នោះគាត់មាននិន្នាការគ្រប់គ្រងគណៈបកប្រឆាំងនោះរដ្ឋាភិបាលពីសំណាក់មន្ត្រីមានអំណាចនៅក្នុងជួរគណៈបកប្រជាជនខ្លួនឯងនោះគឺចាប់ផ្ដើមយាយីធ្វើបាបបំពេញពីការពារផលប្រយោជន៍គណៈបកប្រជាជនបើសិនជាថ្នាក់ដឹកនាំគណៈបកប្រជាជនណាម្នាក់ដែលគេធ្វើល្អមានន័យថាក្នុងជួរគណៈបកប្រជាជនខ្លួនឯងហ្នឹងគឺត្រូវតែកែសម្រួលឲ្យបុគ្គលនោះត្រូវតែចេះគេថាធ្វើយ៉ាងណាអាចរកលៀបចង់និយាយថាលៀបសការៈបងប្អូនបាទបើសិនជាបងប្អូនអ្នកដែលស្មោះត្រង់ប្រកាសធ្វើការនៅក្នុងជួរគណៈបកប្រជាជនមិនបានទេជាថ្មីម្ដងទៀតខ្ញុំសង្ឃឹមថាប្រជាពលរដ្ឋខ្មែរនឹងចាប់ឱកាសនឹងចាប់ពេលវេលាដើម្បីត្រឡប់មកក្នុងការចូលរួមធ្វើនយោបាយដើម្បីផ្លាស់ប្ដូរអ្នកដឹកនាំដូចជាលោកហ៊ុនសែននេះតែម្ដងដោយសារតែបងប្អូនមិនរវីរវល់នឹងហើយទើបលោកហ៊ុនសែនគាត់មានដល់ថ្ងៃនេះក៏ដោយសារតែមិនខ្វល់ពីមានថាការមិនយកចិត្តទុកដាក់មិនខ្វាយខ្វល់ពីសំណាក់ប្រជាពលរដ្ឋខ្លួនឯងឬក៏ចូលរួមជាមួយនឹងនយោបាយព្រោះដោយសារតែខ្លាចការបំពេញពីសំណាក់អ្នកមានអំណាចខ្លាចការបំពេញការធ្វើទុកបុកម្នេញដល់ខ្លួនបើសិនជាពលរដ្ឋខ្មែរទាំង16លាននាក់ងើបក្រោកឡើងស្រុះគ្នាអញ្ចឹងរដ្ឋាភិបាលដែលដឹកនាំដោយលោកហ៊ុនសែនគឺគ្មានលទ្ធភាពក្នុងការទប់ស្កាត់នោះទេក៏ប៉ុន្តែដោយសារតែការងើបយើងគឺមិនស្រុះគ្នាអដេដប់អញ្ចឹងការងើបមួយគេកំចាត់មួយការងើបពីរគេកំចាត់ពីរក្នុងគោលបំណងតែមួយគត់ការពារផលប្រយោជន៍និងអំណាចរបស់ជនផ្ដាច់ការហ៊ុនសែនមានគម្រោងបន្តនៅលោកហ៊ុនម៉ាណែតមកគ្រប់គ្រងអំណាចការកាន់បន្តពីលោកហ៊ុនសែនក្នុងគោលបំណងដើម្បីរក្សានៅគេហៅថាតកូលហ៊ុនអំណាចតកូលហ៊ុនបកពួកនិយមផ្ដាច់ការក៏ដោយសារតែសប្តាហ៍ថ្ងៃនេះខ្ញុំឃើញថានៅក្នុងជួរគណៈបកប្រជាជនខ្លួនឯងគេមិនសប្បាយចិត្តនឹងលោកហ៊ុនសែនទេក៏ដោយសារតែលោកហ៊ុនសែនធ្វើអ្វីមិនបានឆ្លងកាត់គេថាថ្នាក់ដឹកនាំនៅជួរគណៈបកប្រជាជនកម្ពុជាខ្ញុំលើកឧទាហរណ៍ដោយលើកគឹមសុខបានលើកការពីថ្ងៃមុននោះគឺលើកយកនិយាយអំពីថាគណៈបកប្រជាជនគឺមានការខ្វែងគំនិតគ្នាត្រង់ផ្ដល់គំនិតតាមរយៈការបន្លឺបន្ទប់លោកហ៊ុនម៉ាណែតមកធ្វើជាប្រធានគណៈកម្មការកណ្ដាលយុវជនគណៈបកប្រជាជននេះជាទូនាទីយ៉ាងសំខាន់មួយឈានរហូតទៅដល់អាចនឹង
មកខ្លាយទៅជានាយករដ្ឋមន្ត្រីបន្ទាប់ពីលោកហ៊ុនសែនក៏ប៉ុន្តែសួរថាតើក្នុងជួរគណៈបកប្រជាជនខ្លួនឯងហ្នឹងគាត់សប្បាយចិត្តទេគាត់ពេញចិត្តទេដែលលោកហ៊ុនសែនធ្វើរបៀបនេះដោយមិនបានឆ្លងកាត់គណៈកម្មការចន្ទ្រៃចុះសួរថាតើប្រធានលើកមុនតើគាត់បាត់ទៅណាអញ្ចឹងការលើកបន្ទប់របស់លោកហ៊ុនសែនដើម្បីឲ្យកូនមកគ្រប់គ្រងអំណាចបន្តនេះគឺជាការដែលធ្វើឡើងដោយបង្ខំមិនមានការស្ម័គ្រចិត្តពីគណៈកម្មការឬក៏ការបោះឆ្នោតដោយត្រឹមត្រូវក្នុងជួរគណៈបកប្រជាជនទេដោយសារតែលោកហ៊ុនសែនដឹងថាប្រសិនជាបោះឆ្នោតប្រកាសណាលោកហ៊ុនម៉ាណែតមិនអាចមកកាន់នៅទូនីតិនៅក្នុងប្រធានគណៈកម្មការកណ្ដាលនៃគណៈបកប្រជាជននេះទេអញ្ចឹងគាត់ដឹងច្បាស់ថានៅក្នុងជួរគណៈបកប្រជាជនខ្លួនឯងនេះក៏មិនសប្បាយចិត្តជាមួយនឹងការដឹកនាំរបស់លោកហ៊ុនសែនដែរអញ្ចឹងលោកហ៊ុនសែនដើម្បីច្បាមយកអំណាចក៏ដោយសារតែកម្លាំងប្រដាប់អាវុធក៏ដូចជាប៉ូលីសទាហានហ្នឹងគឺនៅលើកណ្ដាប់ដៃរបស់គាត់ដូច្នេះអញ្ចឹងគាត់ត្រូវតែធ្វើរបៀបណាធ្វើយ៉ាងណាឲ្យតែអ្វីដែលគាត់កំពុងតែព្យាយាមបន្តពីគេថាអំណាចបន្តត្រកូលណាដូចជាកូរ៉េខាងជើងអញ្ចឹងមានន័យថាការផ្ដល់អំណាចពីឪពុកទៅកូនតាមរយៈការផ្ទេរអំណាចក៏ប៉ុន្តែសូមកុំយល់ច្រឡំថានៅក្នុងប្រទេសកម្ពុជាដូចនៅក្នុងកូរ៉េខាងជើងដោយសារតែកូរ៉េខាងជើងគឺជាប្រទេសកុម្មុយនីសដែលបានគេគ្រប់គ្រងអំណាចយូរណាស់ទៅហើយការគ្រប់គ្រងអំណាចនេះគឺណែនមូលតែម្ដងមិនអាចនរណាគេលូកដៃចូលទៅកកកកាយផ្ទៃក្នុងតួថ្នាក់ដឹកនាំរបស់ប្រទេសនៅកូរ៉េខាងត្បូងខាងជើងនោះទេក៏ប៉ុន្តែចំណែកឯប្រទេសកម្ពុជាសូមកុំយល់ច្រឡំថាលោកហ៊ុនសែនក្តោបក្តាប់គណៈបកប្រជាជនមូលតែម្ដងនោះគឺយល់ច្រឡំហើយ